នៅថ្ងៃសៅរ៍សប្តាហ៍នេះទឹកជំនន់នឹងបំណាក់ដីនៅភូមិខាងកើតប្រទេសជប៉ុនបានបដិជីវិតមនុស្សសរុបកាន់ឡើងដល់8នាក់និង4នាក់បាត់ខ្លួនខណៈតំបន់នេះទើបតែបានរងគ្រោះយ៉ាងធ្ងន់ធ្ងរដោយសារព្យុះទីហ្វុងកំណាច់កាលពី2សប្តាហ៍មុននេះបើតាមការរត់ស្រង់កផ្សាយចេញពីសារព័ត៌មាន CNA នៅព្រឹកថ្ងៃសៅរ៍ទី26ខែតុលាឆ្នាំ2019នាយករដ្ឋមន្ត្រីជប៉ុនលោក Abe Shinzo បានបង្ហោះសារមួយនៅលើបណ្ដាញសង្គម Twitter យ៉ាងដូចនេះថាពីសប្តាហ៍បានកន្លងផុតទៅចាប់តាំងពីគ្រោះមហន្តរាយដែលបង្កឡើងដោយព្យុះទីហ្វុងទី19ឈ្មោះ Hagibis ហើយភ្លៀងនៅតែបន្តធ្លាក់យ៉ាងជោគជាំដូចនេះអ្នកទាំងអស់គ្នាត្រូវបានណែនាំបង្កើនការប្រុងប្រយ័ត្ននៅខេត្ត Chiba អាជ្ញាធរជប៉ុនបានបង្កប់ឲ្យជម្លៀសមនុស្ស 80,000 នាក់ខណៈនៅខេត្ត Fukushima មនុស្ស 340,205 នាក់ត្រូវបានស្នើឲ្យចាកចេញពីលំនៅឋានពួកគេជាបណ្ដោះអាសន្នគូជំរាបថាកន្លងទៅនេះព្យុះទីហ្វុងដ៏អាក្រក់ Hagibis បានបង្កការបំផ្លិចបំផ្លាញយ៉ាងធ្ងន់ធ្ងរដល់ប្រទេសជប៉ុននិងបានបណ្ដាលឲ្យមនុស្សយ៉ាងតិច82នាក់បានបាត់បង់ជីវិតនិងជាង10នាក់ទៀតនៅបន្តបាត់ខ្លួនរហូតមកទល់បច្ចុប្បន្នរួមជាមួយមនុស្សប្រមាណជាង300នាក់បានទទួលរងរបួសកាលពីថ្ងៃប្រហ័សសប្តាហ៍នេះព្យុះត្រូពិចមួយឈ្មោះថាបួយឡយក៏បានបោកបក់កាត់ប្រចុងកោះ Ogasawara របស់ជប៉ុនផងដែរ